អូហូយមើល map ណោះ team enemy បុករកសបាមកណាជីរ៉ូរត់កាត់ស្មែកអះអំពើបាច់ជាព្រាយណាតែខំប្រឹងបន្តទៀតរត់ទៅដល់ក៏ហក់ចាំ LC មានដូចបំណងតែម្ដងណាក៏ដាក់មក LC Flare មកចែកកាមេឡាបន្ទាប់មកទៀតក៏ធ្វើការដេញវាយជាព្រាយតែតាមមិនតាន់ទេណាឲ្យជាព្រាយទៅចុះថារត់តែព្រួតគ្នាវាយចែកកាមេឡាអូរត់ទៅដល់ចែកកាមេឡាក៏ទៅបានគេ slam បាត់ហើយស្រាប់តែងាកមកវិញឃើញអាប៉ជីសេះនេះដេញវាយមកចាំងកលោជ្រោបហាក់ចាំតែមកទី slam បានអាប៉ជីសេះនៅកន្លែងហ្នឹងមិនមែនលំលំទេណាដេញតាមចែកកាមេឡាតាំងពី Isabella មកដល់ Golan នេះមកដល់ឃើញ team កំពុងតែលួចបាសគេអូក៏នៅឆាំឆុំឆេងឆុំមួយគេនឹងទៅតែតាំងងាកមកឃើញអាប៉អត់ជើងនេះអូជ្រោបហាក់ចាំហើយដាក់មកអាទីតាអត់ទេធីមជួយប្រហើយទៅសានេះគឺអាស៊ីសុបតែម្ដងណារួចក៏បន្តទៅបុកផ្ទះ enemy ថាប្រាំងរត់តែ clear minion នៅ Espila ណោះសតងាកក្រោយទៅឃើញ team កំពុងតែបើកការប្រយុទ្ធតរត់ទៅដល់ឃើញអាប៉សេះនឹងទៀតយីអាប៉នឹងផែចាំងហូបមកម្ដងមើលទៅជ្រោកពីងស្តិចតែមក LC slap មកអាប៉សេះនឹងហើយក៏ចាំងទៅបើអាប៉អត់ជើងនោះប៉ុន្តែខ្លួនឯងអត់មាន ulti អត់មាន skill អីទេក៏រត់ចេញមកវិញមកមិនដឹងឯស្ថានភាពពូអនៅ Golan ឥឡូវនេះមកអ៊ូអនៅ Eastland ម្ដងជ្រោកក៏ចុះបុកផ្ទះតែកំពុងតែបុកផ្ទះហ្នឹងឃើញ team កំពុងតែវាយគ្នាជ្រោកហាក់ចោលពេលអត់ជើងនេះហើយចៃអបអបនោះក៏គាត់ប្រហើយតែស្ថានភាពវាអត់ស្ងប់ស្ងាត់ដល់ត្រឹមហ្នឹងទេណាមានអ្នកជាប់អំពើផងជ្រោកមើលតែ cooldown skill ឲ្យហាក់ចំតែកំប្លែអូដាក់មក skill ខែមកចាក់ក៏ slap តែឥឡូវនេះជ្រោកកុននេះណា skill ក៏អត់មាន ulti ក៏អត់មានដឹងតើយកស្អីវាយមួយគេទេចាំក្រោយគឺចោលចាំដូចគ្នាទុកឲ្យ Lord នៅឯកាកំប្រប្រៃតែឯងទៅ team ជ្រោកមកញ៉ៃញ៉ៃនៅ Midland នេះជ្រោកថាហក់ទៅជា snap ទៅជា snap សុនសង្ខាមុនណាគាត់ភ្លេចកម្មមកវិញដាក់មក skill ក៏ snap បានតែពេលអត់ជើងបន្ទាប់មកអាប៉េះជីសេះក៏ជិះមកជ្រោកអត់មាន skill cooldown ណោះស្ដាយដល់ពេល skill cooldown ហើយសហទៅចែកកម្មបលាហក់អត់ទៅទៀតតាមមែនតាអញ្ចឹងក៏ភៀសខ្លួនសិនមកអាពងតាហត់នឹងសិងាកក្រោយមកឃើញអាប៉ែមកបោះចរោកំពុងតែសាងសង់ជាមួយកែកាមេឡាអញ្ចឹងចរោត្រូវតែបកត្រឡប់ក្រោយមកជួយ team វិញណាឥឡូវនេះ Lord ទៅដល់ផ្ទះធំមកអញ្ចឹងយើងចាប់តាមបុកផ្ទះកណ្ដាលហ្នឹងដើម្បីទៅជួយវាយផ្ទះធំជាមួយ Lord តលើតពីត្រែតុបក្រុងបើ enemy បែកហើយចរោជាមួយនឹងប៉ែមកក៏ចូលមកអាផ្ទះធំមកហើយអត់តាមបានទាំងវាយមកដៃផងប្រាប់តែផ្ទះ enemy គឺបែកបាត់ហើយ។